បាទជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលទស្សនាទៅតាមបាទ page Facebook ផងដែរបាទគណៈពេលនេះគឺខ្ញុំបាទជាគ្រូពេទ្យនៅក្រុមហ៊ុន RSIver សាថាបាទបាយ័នអញ្ចឹងជួបកិច្ចសម្ភារជាមួយនឹងអ្នកមីងដែលមានបញ្ហាសុខភាពហើយបានប្រើប្រាស់ជាមួយនឹងផលិតផល Vaseline បានជាសះស្បើយបាទជម្រាបសួរអ្នកមីងចា៎ជម្រាបសួរបាទអ្នកមីងមានឈ្មោះអីដែរអ្នកមីងមូលេងសូម៉ាលីបាទអ្នកមីងលេងសូម៉ាលីអ្នកមីងមានអាស័យដ្ឋាននៅណាដែរអឺខណ្ឌចាត់នៅចាក់ទៅមុខខណ្ឌដូនពេញបាទចាក់ទៅមុខខណ្ឌដូនពេញបាទអញ្ចឹងអ្នកមីងជួយជម្រាបបន្តិចផងដែរថាតើនៅពេលដែលមុននឹងប្រើរុក្ខឱសថ Formexly នេះតើអ្នកមីងមានបញ្ហាសុខភាពអីខ្លះឈឺចាប់កន្លែងណាខ្លះបាទឈឺជើងដើរអត់សឹងរួចទេឈឺក្បាលជង្គង់ពេលក្រោកឡើងយើងទល់ក្រោកវាអីចឹងទៅបានតោងទៅបានក្រោករួចហើយឈឺស្មាឈឺដៃក្បាលឈឺក្បាលអីទាំងអស់បងនិយាយរួមទៅយើងចាប់ក្នុងខ្លួនទាំងអស់ហ្មងឈឺពេញខ្លួនតែចាឈឺពេញខ្លួនទាំងអស់ហ្មងអញ្ចឹងអត់មានលើសឈាមទេលើសឈាមបាទមានលើសសម្ពាធឈាមទៀតហើយឮថាអ្នកមីងមានបញ្ហាចាក់ចាក់បាត់ជើងចាំមកជួបជាមួយខ្ញុំចាជាបាត់ដងណាហើយអ្នកមីងមានអារម្មណ៍ថាឈឺក្បាលហើយសម្រានមិនគ្រីមិនលូចាបាទអាហ្នឹងយ៉ាងម៉េចដែរអាពេលឈឺក្បាលឈឺយ៉ាងម៉េចដែរអ្នកមីងពេលឈឺទុកយើងដេកលក់មិនក្តោយក៏វាឈឺដែរវាឈឺវាចាប់ក្បាលចាប់យើងចឹងចាប់តោះឲ្យយើងភ្ញាក់ហ្មងអូចាចាប់តោះឲ្យយើងភ្ញាក់ហ្មងតែយើងភ្ញាក់ឡើងទៅបានយើងក្រោកទៅយើងញីក្បាលញីអីចឹងទៅបាទទោះយ៉ាងទៅបានវាស្រាក់វិញបាទចាអញ្ចឹងអ្នកមីងបានប្រើប្រាស់រុក្ខឱសថ Formex 3នេះបាទអញ្ចឹងអ្នកមីងប្រើអស់ប្រហែលខ្លងដែរហើយមានការធូរស្បើយប៉ុណ្ណាដែរអ្នកមីងជួយជម្រាបផងខ្ញុំប្រើអស់3ខ្លងបាទ3ខ្លងចាដល់ប្រើទៅឥឡូវវាធូរស្បើយដូចវាដឹងដូចជាបាត់ជួរក្បាលបាត់ជួរដៃជួរជើងហ្នឹងអស់ហើយហើយកមុនយើងជិះម៉ូតូអីអង្គុយប្រកោអញ្ចឹងអត់កើតទេចាចកេះខ្ញុំនឹងខ្ញុំសឹងថាត្រាំថាធ្វើមិនឲ្យដល់កន្លែងអាងឈប់ហ្មងដល់ពេលឥឡូវខ្ញុំជិះដល់ណាដល់ណីក៏អត់អីទេចាហើយតើតើនឹងដាមីងតើតើនឹងខ្ញុំឃើញផ្លែកមែនតើតើនឹងការនិយាយស្ដីឥឡូវលះហានលហូនមែនតើទាំងវិកាយវិការអីណាបាទឃើញលះហានលហូនមែនតើបាទអញ្ចឹងដាមីងនៅពេលដែលប្រើនឹងយើងប្រើយ៉ាងម៉េចខ្លះការណែនាំរបស់ខ្ញុំកាលមុនលាបតាមជីចោជីចោលាបប្រជះប្រជះតាមជីចោតាមពងកតាមអីហ្នឹងមកហ្នឹងបាទចាខ្ញុំលាបតែប៉ុណ្ណឹងហើយទៅវាបាត់ទៅបាទហើយចុះបាត់ជើងបាត់ជើងខ្ញុំអត់បាត់ជើងហើយនឹងតាមអាកែងយើងហ្នឹងយើងរៀបតាមកែងនឹងសរសៃកែងនឹងឡើងរត់ៗឡើងលើមកតាមកែងវាហ្នឹងហើយដុសនឹងបាត់ជើងកន្លែងកដាលឈឺហ្នឹងទៅឥឡូវបាត់ឈឺហើយចាឥឡូវបាត់ហើយបាត់ឈឺហើយចាបាទអញ្ចឹងអរគុណអញ្ចឹងអ្នកមីងមានពាក្យអីតាមផ្ញើទៅដល់ប្រិយមិត្តដែលទស្សនាតាមប្រព័ន្ធផ្សព្វផ្សាយ Facebook អ្នកមីងចង់ផ្ដាំទៅអ្នកដែលមានជំងឺឈឺដូចខ្ញុំអញ្ចឹងអីប្រើឆ្នាំនឹងទៅជាឯងព្រោះឆ្នាំនឹងប្រើជាពិតពិតមែនមិនចេះថាព្រោះខ្ញុំឈឺច្រើនឆ្នាំហើយខ្ញុំឈឺច្រើនឆ្នាំហើយបាទចានៅរំរៃរំរៃដៃជើងខ្ញុំសម្បីតែលើកទឹកមកផ្ទាល់ទៅក៏ចង់រួចដែរក៏ដៃអីបាទចាដល់ពេលឥឡូវខ្ញុំប្រើឆ្នាំនឹងអស់3ខ្លងឥឡូវខ្ញុំដូចបាត់នឹងថាបាត់អីដូចវាបាត់ដល់កន្លែងវិញឃើញបាទអរគុណអញ្ចឹងបងប្អូនទាំងអស់គ្នាដែលមានបញ្ហាបាទសុខភាពដូចជាបញ្ហាសន្លាក់ឬសម្ពាធឈាមបាទឬក៏បញ្ហាសុខភាពផ្សេងៗអាចធ្វើការព្យាបាលជាមួយនឹងផលិតផលបាទ Formexly បានផងដែរបាទអរគុណអញ្ចឹងបាទជូនពរទៅដល់បងប្អូនទាំងអស់គ្នាទទួលបានដោយសំណាងល្អសុខភាពល្អបាទអរគុណជម្រាបលា